កសាំងខ្ទឹមគ្រឿងរហោទឹកដោះគោឆៅហើយនឹងប្រហុកគ្រឿងទេសយើងហើយនឹងស្លឹកមកៈមានទេមានម្ទេសគល់ស្លឹកគ្រៃស្លឹកក្រូចយើងធ្វើមជូរក្រាក់កងានមួយអូខេដល់ឥឡូវយើងដាក់ខ្លាញ់ចូលមកប្រេងសដែកមកចាក់គ្រឿងចូលយើងលីងវាឲ្យវាឈ្ងុយហើយចេញពណ៌បន្តិចមកហើយយើងចាក់ខ្ទឹមចូលមកហើយត្រីមើលគ្រឿងអលមៀតឯងមៀតដាក់មៀតម៉ែនេះអូនេះសាំងគេដាក់ជាមួយសាច់សាំងហើយយើងដាក់ប្រហុកអត់ដាក់វុលផ្សេងដែរអពើទឹកត្រីជាមួយស្វាត់យើងងងបន្តិចបាទអស់ហើយដាក់សាច់ហ្នឹងរ៉េអានោះចាក់ដាក់មួយសាច់មកតែខ្ញុំចាក់មកនេះដួសដៃទីណាតាំងពីបងអញស្លោបរៀនអញចឹងដៃចំកោះកាត់ធំធំណាឡើងទៅមួយចាំយើងក្របពីសិនចាំយើងចាក់អាគ្រឿងនោះចូលចាំកោវាពីសិនណាចាំថាចុះឲ្យហើយស្រួលយើងមកពេលយ៉ាងនេះចាំណាស់ទៅអស់ណាស់ដាក់ទៅទីខាងលុបទៅអឺទឹកត្រីមីទឹកត្រាំបានហើយទៅឃើញវិញបានហើយមិនទៅណាអូខេងោះដាក់គ្របមកគូអឹងដកគូស្រោះនេះដកគូដកគូកូនកូនញ៉ាំមកដកគូកូនគ្របមនីកោអូខេព្រមើលរជាតិមុំណាអត់ធំបាក់យកមកទៅប៉ាន់តាមនេះប៉ាន់នឹងតាន់ណាប៉ាន់នឹងកាន់ណាទៀតចេះណាហឹមឈ្ងុយអែមឈ្ងុយហ៎អឺយើងយកលឹកអីទៅកន្ទ្រោបដាក់ខាងមកបន្តីថាដាក់មើលនេះចង់ខាងយកមកចង់លះហ្នឹងអត់ដាក់ទេគ្រប់ពេញមកនេះមកបែបនេះហេគណៈថាកកហ្នឹងអមានគណៈថាមានចានគ្រប់ទៅនោះឈើមកនេះតែយើងឈួយតិចយកមានចានទៅនោះទេតែបើឈ្នះគុំអូបើកោវាអស់ជីតាឈួយវាលើហើយគ្របវាមកហឹបយើមកគ្របមកហឹបយើងដកចេញក៏បានដែរមើលយើងអានទៀតចាំនេះអត់ទៅហើយគ្រប់បាច់ខ្ញុំញ៉ាំកើតគ្រប់ជាប់នេះបានទេគឺ